បាទជំរាបសួរពុកម៉ែបងប្អូនបាទនៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនគឺបងបានមានតម្រុយដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃទៀតហើយបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលណាអ្នកដែលគាត់អត់ទាន់ Subscribe បាទជួយ Subscribe បាទនឹងជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃសុក្រកាលពីម្សិលមិញណាបងប្អូនណាបាទតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទស្ដាយមែនទែនបាទបងប្អូនបាទអញ្ចឹងយើងផ្ទៀងផ្ទាត់បន្តិចទៅណាបងប្អូនណាបាទអញ្ចឹងដោយបងប្អូនបានជម្រាបអញ្ចឹងតម្រុយដែលបងប្អូនធ្វើគឺបងប្អូនចង់ឲ្យបងប្អូនហ្នឹងបាទយកទៅលេងហ្នឹងគឺបានត្រូវចំតែម្ដងប៉ុន្តែបាទវាចេញមកខុសពីការស្មានណាបងប្អូនណាបាទវាចេញមកគឺវាមានលើសមួយលេខបាទចុះមួយលេខឬក៏បាទស៊ីមួយលេខបាទអញ្ចឹងទេក៏សោកស្ដាយមែនទែនកាលពីម្សិលមិញបាទហើយសម្រាប់លទ្ធផលថ្ងៃទី22បាទកាលពីម្សិលមិញហ្នឹងដែលបងប្អូនឲ្យកាលពីម្សិលមួយថ្ងៃណាបងប្អូនណាថ្ងៃទី21បងប្អូនអាចឆែកមើលវីដេអូបងប្អូនបានណាបងប្អូនបាទសម្រាប់កាលថ្ងៃទី21គឺបងប្អូនបានឲ្យ47បាទអញ្ចឹងវាបាទដេកយប់មួយថ្ងៃណាបងប្អូនណាបាទលេខវាដេកមួយថ្ងៃអញ្ចឹងវាចេញមកចេញថ្ងៃនេះបាទចេញមកថ្ងៃនេះ47លេខពិសេសដែលបងប្អូនឲ្យកាលពីម្សិលមិញបាទអញ្ចឹងស្ដាយមែនទែនបាទសម្រាប់ថ្ងៃនេះដែរគឺបងប្អូនបានឲ្យអ្នកដែលគាត់យកទៅលេងណាបាទអ្នកដែលគាត់ចង់យកទៅលេងបាទថ្ងៃនេះគឺវាស៊ីបាទស៊ីមួយលេខបាទបងប្អូនឲ្យ37ណាបងប្អូនណាបាទ37វាចេញ47បាទអញ្ចឹងវាស៊ីក្បាលណាបងប្អូនបាទឲ្យ30វាចេញ40បាទស្ដាយមែនទែនបាទហើយចំពោះលេខអូខ្ទង់បាទគឺវាបានចូលណាបងប្អូនណាបាទចូលអូខ្ទង់បាទពេលថ្ងៃម៉ោង 4:30 នាទីបាទហើយក៏វាអត់ចេញចំលេខត្រេងដែរណាបងប្អូនណាវាចេញ54បាទប៉ុស A បាទបន្តបងប្អូនឲ្យអូសបាទអូស50ម៉ោង 4:30 នាទីបាទអញ្ចឹងវាចូលបានតុងអូសដែរណាបងប្អូនបាទហើយសម្រាប់ម៉ោង6បាទម៉ោង 6:30 នាទីណាបងប្អូនណាបាទម៉ោង 6:30 នាទីបាទវាស៊ីបាទលេខដែលបងប្អូនទម្លាក់ឲ្យសមាជិកណាអ្នកដែលគាត់លេងបាទប្រចាំថ្ងៃគឺបងប្អូនឲ្យ78បាទប៉ុស A ណាបងប្អូនណាបាទ78ប៉ុស A បាទអញ្ចឹងវាចេញ79បាទស៊ីមួយលេខទៀតប៉ុន្តែបងប្អូនក៏សង្ឃឹមព្រោះបងប្អូនបានបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់លេងគឺបងប្អូនបញ្ជាក់ប្រាប់ថាលេខបងប្អូនភាគច្រើនមានឡើងមានចុះបាទអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូនគាត់អាចរងបានខ្លះអញ្ចឹងលេខ79នេះក៏មិនអាចរួចផុតពីបងប្អូនដែរដោយសារបងប្អូនបានបញ្ជាក់ប្រាប់គាត់ដែរអញ្ចឹងណាថាលេខបងប្អូនរឿងលេខត្រឡប់គឺវាមិនអាចបាទมันងាយទេបាទយូរមានម្ដងបាទប៉ុន្តែចំពោះលេខឡើងចុះនេះគឺភាគច្រើនតែម្ដងណាបងប្អូនសុំនិយាយគឺភាគរយច្រើនតែម្ដងដែលចេញបាទចេញអត់ឲ្យចំវាមានឡើងមានចុះហើយភាគដែលចេញចំគឺភាគតិចបងប្អូននិយាយចំតែម្ដងណាបងប្អូនអានេះនិយាយការស្មោះត្រង់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនដែលគាត់ធ្លាប់លេងជាមួយបងប្អូនគាត់អាចដឹងហើយដោយសារលេខបងប្អូនគឺបងប្អូនបញ្ជាក់ទៅដល់បងប្អូនហ្នឹងគឺគាត់យកទៅលេងឡើងលេងចុះបាទអញ្ចឹងលេខដែលបងប្អូនឲ្យគឺតាមមួយក្របទេប៉ុន្តែគឺបងប្អូនបញ្ជាក់បាទមានឡើងមានចុះតែប៉ុណ្្នឹងឯងណាបងប្អូនណាបាទហើយដូចជា63ណាបងប្អូនណាបាទដូចជា63នេះបាទអញ្ចឹងពេលល្ងាចម៉ោង6ហ្នឹងវាចេញ64បាទវាស៊ីមួយលេខអាលេខកតុយនឹងទៀតណាបងប្អូនណាបាទវាចេញ64ទៀតបាទអញ្ចឹងវាធ្វើស៊ីបាទធ្វើស៊ីលេខបងប្អូនមួយក្របបាទហើយសម្រាប់លេខ3ខ្ទង់ក៏វាអត់បានចូលណាមិនសមមិញសោកស្ដាយមែនទែនណាបងប្អូនណាលេខ3ខ្ទង់បាទអត់បានចូលទេបាទអធិស្ឋានផងដែរកាលពីម្សិលមិញបាទហើយចំពោះបងប្អូនអ្នកដែលគាត់អត់តាន់បានដឹងពីទម្រង់ Facebook បងប្អូនណាគាត់អាចមើលនៅលើអេក្រង់នេះគឺបងប្អូនបញ្ជាក់បាទបានដាក់បញ្ជាក់បងប្អូនអាចវាយតាមហ្នឹងមកណាបងប្អូនណាហើយ profile គឺមានលេខទូរស័ព្ទដូចបងប្អូនបានដាក់នៅលើអេក្រង់នេះបាទហើយសម្រាប់ការផ្ទៀងផ្ទាត់ដែលបងប្អូននិយាយនៅលើបាទកាលពីម្សិលមិញគឺវាមានប៉ុណ្ណឹងណាសម្រាប់តម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទហើយអញ្ចឹងក៏សូមអធិស្ឋានទុកមុនណាបងប្អូនណាបាទអញ្ចឹងបងប្អូនក៏អាចដឹងខ្លះនៅក្នុងមើល YouTube ក៏អាចឡើងដូចដែលបងប្អូនបានជម្រាបអញ្ចឹងផងដែរណាក៏អាចឡើងតិចតួចទៅបាទឡើងចុះអីដូចបងប្អូនបាននិយាយអញ្ចឹងបាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនធ្វើថ្ងៃទី23គឺបងប្អូនធ្វើរួចហើយបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរណាបាទអញ្ចឹងគាត់ទៅមើលតម្រុយដែលបងប្អូនធ្វើទាំងអស់គ្នាបាទ
បាទបងប្អូនសម្រាប់តម្រុយថ្ងៃទី23ណាថ្ងៃនេះរៀងប្លែកបន្តិចដោយសារថ្ងៃនេះលេខដែលបងប្អូនស្រឡាញ់ភាគច្រើនបាទគឺវាបាទមានតែ2គ្រាប់ទេប៉ុន្តែចំពោះថ្ងៃនេះបាទគឺវាមាន3គ្រាប់បាទអញ្ចឹងដោយសារថ្ងៃនេះគឺបងប្អូនស្រឡាញ់ទាំង3គ្រាប់បានទម្លាក់ឲ្យបងប្អូនយកទៅលេងបាទអញ្ចឹងបងប្អូនជួយតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងណាដើម្បីជាការលើកទឹកចិត្តបាទឲ្យបងប្អូនម្នាក់មួយបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនសុំហៅលេខតែម្ដងកុំឲ្យបងប្អូនក៏រងចាំយូរបាទអញ្ចឹងថ្ងៃនេះគឺមាន96បាទ19បាទ26បាទនិង8កុដណាបងប្អូនណា8កុដបាទអញ្ចឹងវាមាន4ក្របនេះសម្រាប់ឲ្យបងប្អូនយកទៅលេងបាទហើយសម្រាប់ម៉ោង 4:30 នាទីបាទបងប្អូនបញ្ជាក់បន្តិចណាបាទគាត់អាចយកទៅអូសបាទអូសកៅណាបងប្អូនណាម៉ោង 4:30 នាទីអូសកៅបាទសម្រាប់ម៉ោង 6 អូស 20បាទអញ្ចឹងសម្រាប់2ក្របនេះគឺបងប្អូនក៏ដឹងហើយដោយសារបងប្អូនបញ្ជាក់ជាប្រចាំថ្ងៃណាបាទអូសកៅម៉ោង 4 អូស 20 ម៉ោង 6បាទអញ្ចឹងបងប្អូនសម្រាប់លេខនេះបងប្អូនអាចយកទៅដាក់បាទបូកប៉ុសបានបាទហើយសម្រាប់លេខ3ខ្ទង់វិញគឺមាន968បាទនិង208ណាបងប្អូនណាបាទលេខ3ខ្ទង់បាទគុណត្រឡប់ផងណាបងប្អូនបាទបាទអញ្ចឹងដូចបងប្អូនបានជម្រាបខាងលើមិញគឺលេខដែលបងប្អូនស្រឡាញ់បាទលេខពិសេសបាទបងប្អូនទម្លាក់ថ្ងៃនេះគឺមាន3ក្របណាបងប្អូនណា3ក្របបាទគឺមាន96បាទ8កុដនិង72ណាបងប្អូនណាបាទ3ក្របនេះអញ្ចឹងបងប្អូនអាចយកទៅលេងបាទ3ប៉ុសបាទ A B C ណាបងប្អូនណា A B C ហើយបងប្អូនសុំសង្កត់ធ្ងន់បន្តិចសម្រាប់ប៉ុសដែលបងប្អូនស្រឡាញ់ភាគច្រើនប៉ុស B ណាបងប្អូនណាបាទគឺប៉ុស B បាទហើយសម្រាប់ដែលបងប្អូនមិនចង់ឲ្យបងប្អូនគាត់លេងទៅគឺថាស្ដាយណាកៃឡូវាចេញ A បាទយើងស្ដាយអញ្ចឹងសម្រាប់ដែលបងប្អូនបាទធ្វើហ្នឹងគឺភាគរយវាធ្លាក់ច្រើនភាគច្រើនប៉ុស B ណាបងប្អូនណាបាទគឺប៉ុស B បាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះបាទគឺមានប៉ុណ្ណឹងណាបងប្អូនណាហើយសម្រាប់តម្រុយនិងលេខទូរស័ព្ទបងប្អូនអាចតាក់ទងបាទតាមរយៈមួយណាក៏បានដែរឆាតក៏បានឬក៏តាក់ទងតាមលេខទូរស័ព្ទក៏បានដែរបាទអញ្ចឹងអរគុណច្រើនណាស់បងប្អូនសម្រាប់ការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតនឹងធ្វើរកបាទតម្រុយណាល្អៗចែកជូនបងប្អូនប្រចាំថ្ងៃបាទអញ្ចឹងអរគុណច្រើនបាទជម្រាបលា